សួស្តីអបអរអ្នកនាងបាទស្វាគមន៍មកកាន់ Channel Team Vlogger K ត្រឡប់វិញជាមួយនឹង Video ថ្មីបាទស្វាគមន៍បងប្អូនអ្នកនាងដែលប្រិយមិត្តថ្មីថ្មីបាទហើយមកអត់ទាន់បានចុច Subscribe នៅ Channel Team Vlogger K បាទចុច Subscribe មកមួយមកដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅ Video ថ្មីថ្មីជារឿងរ៉ាវថ្មីដែលខ្ញុំបាននឹងផុសជាបន្តបន្ត Team Vlogger ចំណេះដឹងនិងការកំសាន្តបាទអញ្ចឹងនៅ Video នេះគឺខ្ញុំនឹងធ្វើការមកនិយាយបាទដើម្បីប្រាប់ទៅដល់បងប្អូនអ្នកនាងតើតើជាមួយនឹងការរកលុយនៅលើ YouTube នៅក្នុងឆ្នាំ2021បាទអញ្ចឹងដើម្បីរកលុយពី YouTube ឲ្យបានច្រើនបាទឲ្យបានច្រើនបាទអូខេបាទអញ្ចឹងបងប្អូនអ្នកនាងត្រូវធ្វើនោះបាទគឺយើងមាននៅ Channel ច្រើនបាទបាទ Channel បងប្អូនច្រើនបាទមិនមែន Channel 1 Channel 2 ទេបាទអញ្ចឹងបងប្អូនអាចចាប់ផ្ដើមពី4ទៅ5ទៅបាទបន្តមកទៀត channel បងប្អូនគឺ connect បាទបាទគឺ connect បាទអាចនឹងរក audience បាទគឺសំដៅបាទគឺរក audience បាទពី subscribe មើលបាទអញ្ចឹងនៅពេលដែល video បងប្អូនមានបាទបើទេមើលច្រើនបាទមានជនបើទេមើលច្រើនបាទគឺ video បងប្អូន pop up បាទ pop up បាទនៅ subscribe បាទអញ្ចឹងបងប្អូននឹងអាចរកចំណូលបានច្រើនហើយ channel បងប្អូនគឺ channel បាទ4ទៅ5 channel ចឹងទៅយើងអាច connect ចូលទៅកាន់ AdSense 1បាទបន្តមកទៀតបាទគឺ video បងប្អូនវែងវែងបាទគឺបងប្អូនអាចដាក់ connect បាទ AdSense ចូលទៅកាន់បាទកបុលុយតែមួយបាទអញ្ចឹងគឺ channel ទាំង5ហ្នឹងឧទាហរណ៍ channel បងប្អូនទាំង5បាទគឺបងប្អូន connect ចូលទៅកាន់ AdSense តែមួយបាទគឺមានភាពងាយស្រួលមែនទែនបងប្អូនអាចបើកលុយបើកបានងាយស្រួលតែម្ដងតែមិនចាំបាច់បង្កើតនៅ Excel ច្រើននោះទេបាទអញ្ចឹងបងប្អូនមាន channel ដូចថាខ្ញុំឧទាហរណ៍ណាបាទគឺបងប្អូន channel មាន5បាទអញ្ចឹង5ហ្នឹងគឺ channel បងប្អូនគឺធ្វើសម្រាប់បរទេសទាំងអស់បាទអញ្ចឹង video ប្រភេទបង video បងប្អូនគឺ video ផលិតវែងវែងបាទអញ្ចឹងបងប្អូនអាចដាក់ទៅជាកម្មច្រើននៅពេលដែលដែរប្រតិកម្មបាទលោតបាទកាន់តែច្រើនហើយបើទេមើលទៀតបាទអាចមកคลิกដូចជាខ្ញុំបានបង្ហាញវីដេអូមុនអញ្ចឹងមកคลิกអាចយ៉ាងអន់ក៏80សេនទៅ1ដុល្លារឡើងបាទអញ្ចឹងបងប្អូនអាចរកលុយបានច្រើនហើយបងប្អូនអាច connect ជាមួយ Accent តែមួយបងប្អូនអាចនឹងការធ្វើការបើកលុយយ៉ាងងាយស្រួលផងដែរបាទអញ្ចឹងបងប្អូនអ្នកនាងដែលចង់ចេះបានជំនាញទាក់ទងជាមួយនឹងការរកលុយជាមួយនឹង YouTube បាទចង់មានចំណេះមានជំនាញបាទពិតប្រកបច្បាស់លាស់អំពី YouTube បាទអាចរកចំណូលបានច្រើនប្រភពបាទមិនមែនអាចរកបានតែមួយផ្លូវទេបាទថា Team Blogger មានបាទបង្ហាញបង្រៀនបងប្អូនទាក់ទងជាមួយនឹងការលើជាមួយនឹង YouTube មានបាទច្បាស់លាស់បាទអញ្ចឹងសម្រាប់បងប្អូនអ្នកនាងបាទតើមាន promotion បាទបញ្ចុះតម្លៃ 50% សម្រាប់បងប្អូនអ្នកនាងដែលចង់បានចំណេះជំនាញបាទរកលើជាមួយនឹង YouTube ច្បាស់លាស់បាទអូខេអាចសរសើរជាមួយនឹង Team Blogger បាទបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអរគុណដែលបានតាមដានទស្សនានៅវីដេអូមួយនេះអរគុណច្រើន